4 Teen Idol Back Veteran Chung TV ឧបធម្មផ្ដាច់មុខដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហឺតសៀងភីវអ៊ីវសញ្ញាតពេធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់បេក្ខនារី២រូបដែលមានទឹកដមសម្លេង២រូបបែបបទមរតកដើមឥឡូវនេះត្រូវបានគណៈកម្មការចាប់គូឲ្យច្រៀងជាមួយគ្នាគឺកញ្ញាយុទីនិងសុនចន្ទថន២រូបនេះជាគូដ៏ស័ក្តិសមចំពោះការចាប់ដៃគូខ្ញុំយល់ថាល្អសម្រាប់ខ្ញុំវិញក៏អញ្ចឹងដែរមិននឹកស្មានថាគណៈកម្មការទាំងបួនក៏ជ្រើសរើសខ្ញុំទាំង២នាក់ច្រៀងចាប់ដៃគូមួយគ្នាជាងនឹងទឹកដមមានរឿងផែមួយទៅមលុលាក់បាត់ដើមជាងល្អណាស់ទៅពេលតែយើងអត់ឬអត់បានជាងខ្លួនទុកមិនដឹងរយៈពេល24ម៉ោងសម្រាប់ជំនាញមួយបាត់គឺពិបាកបន្តិចសម្រាប់ពួកគេដូច្នេះអ្នកទាំងពីរត្រូវតែប្រឹងហាត់សមត្រៀមសម្លេងឲ្យល្អខ្ញុំទាំងពីរអ្នកដំបងគិតថាពិបាកប៉ុន្តែដល់លើតាំងពីបានគិតថាសហការគ្នាមកឲ្យបាត់មកអញ្ចឹងយើងទាំងពីរអ្នកចែកគ្នាប្រូគ្នាជាងម្នាក់ពីរគ្នាអញ្ចឹងវាអត់មានផលប្រប៉ាអីសម្រាប់ខ្ញុំក្នុងការដែលច្រៀងទេប៉ុន្តែយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យសម្លេងយើងវាត្រូវនឹងសាច់បទនិងមេឡូឌីនឹងធ្វើឲ្យបានល្អផ្លិចអូនហើយឥឡូវត្រៀមហើយនៅអញ្ចឹងជូនពរធ្វើបានល្អទី2ណាបាទអូខេសុំជួយបាទសុំអរគុណសួរបាទមកចៃបងចន្ទថននេះយូទីមានអារម្មណ៍ថាសុបាយផងភ័យផងភ័យផងបាត់ចម្រៀងដែលពួកយើងបានជ្រើសរើសឲ្យយល់យ៉ាងម៉េចដែរយល់ថាបាត់នឹងពិបាកបាទចាតែសហការគ្នាធ្វើបានអត់ធ្វើបានល្អបងអត់អីចាវគ្គនេះគឺយើងទទួលបាននៃចម្រៀងបែបប្រភេទអញ្ចឹងចេះវគ្គក្រោយទៀតមានភាពបំរែបំរួលផ្សេងទៀតនេះដូចជាវិញ្ញាសាកណ្ដាប់តឹងទៅតឹងទៅអញ្ចឹងបាទអូខេអញ្ចឹងអាចចាប់ដើមបានyou
liêng đong អរគុណបងញ៉ាំថនហើយនឹងទីសម្រាប់អ្នកទាំងពីរបទចម្រៀងមួយបទនេះហាក់ដូចជាមានភាពលំបាកសម្រាប់អ្នកទាំងពីរពីព្រោះទៅមានសលេងខ្មោចមានតង់ខាងក្រោមមានស្រែកទៅដល់ខាងលើទៀតអញ្ចឹងសម្រាប់យូទីផ្ទាល់ចាប់ដើមភ្លាមហាក់ដូចជាមានបញ្ហាបន្តិចបន្តួចសម្រាប់អូនក៏ប៉ុន្តែនៅពេលដែលទៅមុខទៅមុខទៀតបងអាចធ្វើបានល្អអរគុណសម្រាប់បងចន្ទថនសម្លេងបងខ្ពស់ល្អទន្ទឹមនឹងនោះក៏មានភាពខ្វះខាតដូចគ្នាខ្ញុំស្ដាប់អ្នកទាំងពីរច្រៀងទៅហាក់ដូចជានៅប្រឹងឲ្យដល់ខ្មោចចលេងខ្មោចខ្លះក៏ហាក់នៅមានភាពខ្វះខាតដែរអញ្ចឹងសង្ឃឹមថាយូទីក៏ដូចជាបងចន្ទថនមកថ្ងៃនេះហើយបានបកស្រាយបទចម្រៀងមួយបទនេះទៀតនឹងដឹងពីសមត្ថភាពខ្លួនឯងមានកម្រិតណាបាទអរគុណបងអរគុណចន្ទថនចន្ទថនអូនច្រៀងទៅឆាប់តែផ្ដាច់ទៅទុយៗទាំងពេកដល់អញ្ចឹងយើងធ្វើឲ្យការស្ដាប់របស់យើងហាក់ដូចជាផុតអារម្មណ៍ហើយការអឿននឹងអត់តាន់បានសើល្អទេបាទយើងនៅខ្វះអានឹងតិចណាចន្ទថនអរគុណច្រើនយូទីបងដល់ពេលសំឡេងយើងញែកយើងឆ្មល់កាលណាបើយើងខំស្រែកកាន់ខ្ពស់បើវាបែកភ្លាវកន្លែងហ្នឹងគឺយើងពិបាកស្ដាប់តិចកន្លែងហ្នឹងអាកន្លែងលើមុនដំបូងហ្នឹងបាទហើយសំឡេងទៀបទាំងពីរនេះអត់សូវបានល្អទេអញ្ចឹងត្រូវកែកន្លែងហ្នឹងឡើងវិញអរគុណច្រើនអរគុណទាំងពីរនេះអរគុណអរគុណចំពោះចន្ទថនការចាប់ដើមមកគឺដូចចង់លើសបន្តិចប៉ុន្តែគ្រាន់ថាកន្លែងដែលចោះក្រមចោះបានដល់ប៉ុន្តែមិនទាន់ជាចំណុចគោដៅដែលហៅថាល្អទេប៉ុន្តែគ្រាន់តែសម្លេងរបស់ចន្ទថនគឺមានកម្លាំងហើយមុតហើយការច្រៀងរបស់យើងគឺដាច់បានល្អអញ្ចឹងព្យាយាមសិក្សាពីការប្រើប្រាស់ហើយយូទីគឺសម្លេងក្រមរបស់បងអូនគឺអត់ទាន់ដល់ទេប៉ុន្តែយូទីមានចំណុចល្អត្រង់ថាសម្លេងលះកន្លែងដែលសម្លេងខ្មោចផ្លាស់ប្ដូរទៅដូចមិនសូវជាជួបឧបសគ្គអីច្រើនទេគាត់ថាមានចំណុចល្អច្រើនគួរសមនៅក្នុងបទចម្រៀងទាំងពីរនេះចំណុចខ្វះខាតមានដូចគ្នាចំណុចល្អក៏មានដូចគ្នាដែរបាទអរគុណចាអរគុណអរគុណខ្ញុំសូមជារួមអ្នកទាំងពីរមានចំណុចឲ្យខ្ញុំចូលចិត្តដូចគ្នាម្នាក់មកចំណុចចាទៅលើបងចន្ទថនគាត់មានទឹកដមសម្លេងបែបធ្ងន់ហើយម៉ាត់ល្អសម្រាប់ខ្ញុំចូលចិត្តសម្លេងគាត់បែបអញ្ចឹងចាអរគុណហើយយូទីគឺមានចំណុចល្អមួយសម្រាប់ខ្ញុំគឺគាត់មានសម្លេងប្រហើរសុទុនដូចថាសម្លេងមិនបាច់ប្រឹងទៅតាមទេប្រហើរល្អហ្មងឧបសគ្គដោយពួកគាត់បានលើកហើយហើយអញ្ចឹងយើងទាំងពីរអ្នកគឺព្យាយាមសិក្សានិងស្វែងយល់ពីចំណុចខ្វះខាតរបស់យើងដូចគ្នារៀងៗខ្លួនចាអរគុណអរគុណចាបាទអរគុណឥឡូវនេះជាពេលមួយដែលពួកខ្ញុំទាំង4អ្នកត្រូវធ្វើការសម្រេចចិត្តចាំមើលថាតើអ្នកទាំងពីរអាចនៅទៅជា idol ក្នុងចិត្តរបស់ទស្សនិកជនបានដែរឬទេរង់ចាំមើលលទ្ធផលនៅពេលបន្តិចទៀតនេះអរគុណបន្ទាប់ពីយើងធ្វើការសម្រេចចិត្តទាំង4អ្នកទៅលើសមត្ថភាពរបស់អ្នកទាំងពីរយ៉ាងដាច់ល្អន់ហើយយ៉ាងយកចិត្តទុកដាក់សម្រាប់បទចម្រៀងមួយបទនេះដែលអ្នកទាំងពីរបានច្រៀងចេញមកនិងសម្ដែងចេញមកវេទិកាមួយនេះគឺជាវេទិកាមួយវិនិច្ឆ័យពីសមត្ថភាពរបស់អ្នកទាំងពីរមិនជោគជ័យថ្ងៃនេះថ្ងៃក្រោយយើងនឹងមានឱកាសយូទីចន្ទថនខ្ញុំសូមចូលរួមត្រេកអរសម្រាប់អ្នកទាំងពីរទៅកាន់វគ្គក្រោយពិតជាអស្ចារ្យអ្នកទាំងពីរនៅតែជា idol ក្នុងចិត្តរបស់អ្នកទស្សនិកជនសម្រាប់វគ្គបន្ទាប់ឡើងជួងស្នាមកាយជប់ជួងចាំផងអ
ែនគាត់អ្នកគ្រប់គ្រងគាត់អ្នកគ្រប់គ្រងអូវ៉ាសាទើមិនបាយណាស់ហើយហើយមកស្នាមហើយតពេលចាំថាមួយចាំតែមកលោអូខេឥឡូវមានអីចង់និយាយទៅកាន់បងប្អូនយើងចាសบายចិត្តពេកតោះថ្នាក់ថោកលំទៀតឡើងក្រាមចុះស្គាល់មកជាអ៊ីមម្នាក់ចាំអត់នឹកស្មានថាគាត់អាចទទួលយកខ្ញុំទៅពីអ្នកទៅវគ្គបន្តចាពេលចឹងខ្ញុំព្រមណាចាំទីយើងទៅពីអ្នកមានខុសច្រើនដែរបាទហើយចំណុចល្អក៏មានខ្លះដែរចឹងគាត់មិនទទួលថាបានទៅវគ្គបន្តទៀតទេបាទចាតែឥឡូវបានជួបហើយចាជិះទៀតបន្តទៀតចាសង្ឃឹមថាទទួលបានជោគជ័យដោយអ្វីដែលអ្នកទៅពីចង់បានណ